ឥឡូវយើងចូលមកដល់từខាងជើងឈៀងខាងលិចណាដែលមានផ្កាយលេខ2ចោះចំនៅទីនោះសម្រាប់ផ្កាយលេខ2នេះគឺជាផ្កាយជំងឺវាចោះចំនៅទិសខាងជើងឈៀងខាងលិចនៅក្នុងឆ្នាំថ្មីនេះទំនងជាមានការឈឺច្រើនហើយអ្នកដែលមានផ្ទះបែរមុខទៅទិសខាងជើងឈៀងខាងលិចសម្រាប់នៅក្នុងឆ្នាំថ្មីនេះបើសិនជាមុខផ្ទះយើងមានដើមឈើសុបទ្រុបឬមែកឈើនោះវាបាំងច្រើននៅមាត់ទ្វារផ្ទះអាចទំនងជាជួបរឿងខ្មោចឬក៏រឿងអរុច្រើនមែនទែនដើម្បីបន្ថយឥទ្ធិពលឆុងចំពោះផ្កាយលេខ2នេះគឺទី1យើងអាចប្រើប្រាស់ជាឃ្លោកណាឃ្លោកចងកាក់ស្ពាន់ទៅដាក់មាត់ទ្វារចេញចូលណាម្យ៉ាងទៀតនោះក្នុងករណីដែលមានដើមឈើសុបព្រប់នៅមុខទ្វារផ្ទះឬមែកបាំងមកលុបអស់យើងកាប់ចោលខ្លះទៅណាបើឲ្យមានពលឺច្រើនក្នុងករណីសុបទ្រុបខ្លាំងនឹងជួបរឿងអរូបីច្រើនមែនទែននៅក្នុងឆ្នាំ2026នេះហើយជំងឺដែលកើតឡើងហ្នឹងគឺមិនសូវជាមានមុខទេណាมันមានមុខច្បាស់លាស់ទេណា